បច្ចុប្បន្នខេត្តកំពតមានផ្ទៃដីស្រែអំបិលជាង3400ហិកតាអាចផលិតអំបិលបានប្រមាណ100000តោនក្នុងមួយឆ្នាំ សូមគោរពជំរាបសួរបងប្អូនបច្ចុប្បន្នខេត្តកំពតមានកសិដ្ឋានផលិតអំបិលសារ៉តធំហុំ33489ហិកតានិងក្លែងស្តុកទុកអំបិលចំនួន560កន្លែងដែលអាចផ្ដល់ទិនផលអំបិលបានប្រមាណ100000តោនក្នុងមួយឆ្នាំនេះបើយោងតាមការលើកឡើងរបស់លោកស្រីសឹមនារីប្រធានស្ថាប័នឧស្សាហកម្មវិជាសាស្រ្ត បច្ចេកវិទ្យានិងនីវានវត្តនៃខេត្តកម្ពូតកាលពីថ្ងៃទី19ខែមករាឆ្នាំ2024កន្លងទៅលោកស្រីបានឲ្យដឹងបន្ថែមទៀតថាស្រ័យអំ ্বল នេះបានផ្ដាល់ការងារដល់ប្រជាពលរដ្ឋចំនួន1474នាក់និងកសិដ្ឋានផលិតអំ ্বল ក្នុងខេត្តមួយនេះ អាចដំណើរការបានរយៈពេល4ទៅ6ខែឯក្នុងមួយឆ្នាំអាស្រ័យលើឱកាសសាធិធិធនឹងអាចផ្ដល់ទុនផលអំ ্বল ប្រមាណ10ម៉ឺនតោនក្នុងមួយឆ្នាំផងដែរដែលឡៃនៅក្នុងពិធីសម្ដែងសម្ណាលជាមួយអ្នកផលិតអំ ্বল មកពីខេត្តកម្ពុតខេត្តកែបឯកឧត្តមហៃម៉ាន់ឌីបានគូបញ្ជាក់ថាអំ ্বল ជាទំនិញយុទ្ធសាស្ត្រមួយដែលត្រូវបានប្រើប្រាស់ជាប្រចាំថ្ងៃ និងសម្រាប់កាយឆ្នៃជាផលិតផលផ្សេងៗទៀតបន្ទឹមនឹងនេះផងដែរអៃដាមក៏បានលើកឡើងអំពីយុទ្ធសាស្ត្រអភិវឌ្ឍអំបលឆ្នាំ2022ដល់2026នឹងបានជំរុញឲ្យអ្នកផលិតអំបលឲ្យស្វែងរកទីផ្សារថ្មីៗដែលមិនមែនជាទីផ្សារប្រពៃណីដោយជិការប្រើប្រាស់អំបលធ្វើពីក្លរដើម្បីប្រកបតិកម្មទឹកស្អាតជាដើម ក្រៅពីនេះដើម្បីជាការលើកទឹកចិត្តដល់អ្នកផលិតអំបលនិងគាំទ្រសេវាសាធារណៈក្រសួងកកំពុងអនុវត្តកំណែតម្រង់មួយចំនួនរួមទាំងការកែសម្រួលថ្លៃរយៈពេល នឹងសុពលភាពនៃសេវាសាធារណៈរបស់ខ្លួននឹងកម្ពុងប្រាយក្លាយមន្តីពិសារជាតិទៅជាគ្រឹះស្ថានរដ្ឋបាលសាធារណៈក្នុងគោលបំណងផ្ដល់សេវាប្រកបដោយវិជាជីវៈជួយវិស័យឯកជនផងដែរគួររំលឹកដែរថាក្រសួងឧស្សាហកម្មវិជាសាសបច្ចេកវិទ្យានិងនវានវត្តបានកំណត់វិធានក្នុងការបង្កើតនិងគ្រប់គ្រងសហគមន៍អំបលនៃខេត្តកម្ពូតខេត្តកែបដើម្បីលើកកម្ពស់ការផលិតការធ្វើពីប្រតិកម្មផលិតកម្មអំបលការអភិរក្សនិងការអភិវឌ្ឍដីស្រែអំបល โสอมออกก้น